សួស្តីបងប្អូនមិត្តភក្តិនៅក្នុងសង្គមហ្វេសប៊ុកទាំងអស់ជាទីរាប់អានថ្ងៃនេះខ្ញុំមនុស្សនឹងធម្មជាតិសូមលើកយកនៅប្រធានបទមួយស្តីអំពីការរំលងទិសសម្រាប់អនាគតជីវិតចែករំលែកនៅបទពិសោធន៍និងទស្សនៈផ្ទាល់ខ្លួនជូនដល់បងប្អូនទាំងអស់ជាពិសេសគឺបងប្អូនយុវជនដែលកំពុងតែសិក្សានៅថ្នាក់វិទ្យាល័យក៏ដូចជាសកលវិទ្យាល័យនានាប៉ុន្តែដោយសារតែប្រធានបទរំលងទិសសម្រាប់អនាគតជីវិតនេះមានច្រើនដំណាក់កាល ចឹងខ្ញុំសូមលើកយកនៅចំណុចមួយដោយសារតែចិត្តប្រឡងមកដូចផងចឹងខ្ញុំចង់ចែកចំណុចនៅទស្សនៈនេះជូនដល់បងប្អូនទាំងអស់ដែលកំពុងតែរៀននៅវិទ្យាល័យត្រូវធ្វើយ៉ាងម៉េចនៅពេលដែលចប់វិទ្យាល័យរបស់ខ្លួនឯងគួរតែបន្តការសិក្សានៅសកលវិទ្យាល័យឬក៏មហាវិទ្យាល័យណាមួយបន្តទៀតឬក៏គួរតែរកការងារធ្វើ ដើម្បីមានឱកាសទទួលបាននៅប្រាក់បៀវត្សកម្រិតណាមួយសម្រាប់គ្រប់គុំជីវិតឬក៏ដូចជាដើម្បីសន្សំថវិកាខ្លះចូលរៀននៅមហាវិទ្យាល័យនៅពេលនេះបងប្អូនទាំងអស់គ្នាកំពុងតែប្រយុទ្ធបារម្ភថាតើធ្វើដូចម្តេចដើម្បីឲ្យខ្លួនឯងប្រឡងជាប់ពីព្រោះខែ8ខែសីហាខាងមុខនេះតែខ្វះតែមួយខែទៅទេនឹងប្រឡងបាត់នោះហើយ ចឹងមានបងមានបងប្អូនមួយចំនួនច្បាស់ជាកំពុងតែប្រយុទ្ធបារម្ភថាថើធ្វើម៉េចបានប្រឡងជាប់អឺអ្នកខ្លះទៀតច្បាស់ជាគិតថាអើយអញមើលទៅគ្មានផ្លូវនឹងជាប់ទេបាត់តឹងមិនមិនចឹងអញគួរធ្វើយ៉ាងដូចម្តេចនៅពេលដែលប្រឡងធ្លាក់ចឹងហើយពេលនេះខ្ញុំមានការរីករាយណាស់នៅពេលដែលបងប្អូនទាំងអស់ចាប់ដើមប្រួយបារម្ភអំពីអនាគតកាលរបស់ខ្លួនឯង ដែលកាលពីមុនមុនអត់ដែលគិតទេដែលសារតែបងប្អូនទាំងអស់កំពុងតែស្ថិតក្រោមការគ្រប់គ្រងនិងការចិញ្ចឹមបីបាច់ថែរក្សាពីឪពុកម្តាយនិងអាណាព្យាបាលគាត់តែងតែផ្ដល់អ្វីៗស្ទើរគ្រប់បែបយ៉ាងទាំងអស់ឲ្យយើងដូច្នេះយើងអត់បានគិតអំពីការរៀបចំផែនការអនាគតនៅពេលដែលយើងរៀនចប់តែពេលនេះខ្ញុំជឿជាក់ថាបងប្អូនភាគច្រើនបំផុតស្ទើរតែ 90% ប្រសិនបើបងប្អូនទាំងឡាយដែលកំពុងតែប្រួយបារម្ភបែបនេះបងប្អូនចាប់ដើមតម្រង់ទិសអនាគតខ្លួនឯងចាប់ពីពេលនេះតទៅទី1ប្រសិនបើបងប្អូនមានការរំពឹងទុកថាបងប្អូននឹងបានប្រឡងជាប់ហើយបងប្អូនត្រូវគិតថាតើបងប្អូនមានលទ្ធភាពរៀននៅមហាវិទ្យាល័យឬក៏សាកលវិទ្យាល័យណាមួយដែរឬទេហើយប្រសិនបើគិតថាមានលទ្ធភាពជាការល្អបងប្អូនអាចនឹង ចុះឈ្មោះរៀនបន្តទៀតបន្ទាប់ពីជាប់ប្រសិនបើបងប្អូនមានលទ្ធភាពប៉ុន្តែប្រសិនបើបងប្អូនទាំងឡាយដែលអត់ទាន់មានលទ្ធភាពក្នុងការបន្តទៅរៀនមហាវិទ្យាល័យប្រសិនបើបងប្អូនអត់មានសមត្ថភាពក្នុងការប្រឡងជាប់នៅហាវិទ្យាករណ៍ណាមួយពីរដ្ឋឬក៏ពីរដ្ឋាភិបាលក្រៅប្រទេសទេបងប្អូនត្រូវតែរៀននៅមហាវិទ្យាល័យឬសាកលវិទ្យាល័យឯកជនដោយត្រូវចំណាយថវិកាផ្ទាល់ខ្លួនយ៉ាងច្រើនរាប់រយពាន់ដុល្លារក្នុងមួយ
ចង់ទៅរកការងារណាឲ្យសមរម្យល្មមដើម្បីអាចមានឱកាសរកបានប្រាក់ចំណូលខ្លះសម្រាប់សន្សំរៀនមើលហាមមហាវិទ្យាល័យសម្រាប់បងប្អូនមួយចំនួនទៀតដែលព្រួយបារម្ភថាអាចមើលទៅមិនជាប់ទេចឹងអាចគួរទៅរកការងារចឹងអាចទៅធ្វើយ៉ាងដូចនេះចឹងពេលនេះខ្ញុំសូមចែកចម្លែកនៅទស្សនៈមួយថាដើម្បីទទួលបាននៅការងារធ្វើនៅថ្ងៃអនាគតបន្ទាប់ពីចប់វិទ្យាល័យ បងប្អូនអាចនឹងមានឱកាសក្នុងការធ្វើការងារមួយចំនួននៅក្នុងរោងចក្រនៅក្នុងក្រុមហ៊ុននៅក្នុងស្ថាប័នអង្គការក្រៅរដ្ឋាភិបាលឬក៏នៅក្នុងស្ថាប័នគឺស្ថានអប់រំឬក៏គឺស្ថានរដ្ឋណាមួយដោយក្នុងហ្នឹងបងប្អូននៅពេលដែលប្រឡងធ្លាក់ឬក៏ប្រឡងជាប់បាក់ឌុបក៏ដោយបងប្អូនអាចរៀននៅសាលាជំនាញវិជ្ជាជីវៈឯកទេសណាមួយជាមុនសិនក្នុងរយៈពេល6ខែ មួយឆ្នាំឬក៏2ឆ្នាំដើម្បីទទួលនៅចំណេះដឹងជំនាញដែលក្នុងនោះមានជំនាញខាងផ្នែកកុំព្យូទ័រមានជំនាញខាងផ្នែកជួសជុលឧបករណ៍អេឡិចត្រូនិកមានជំនាញខាងផ្នែកអគ្គិសនីក៏ដូចជាជំនាញផ្សេងៗមួយចំនួនទៀតខាងផ្នែកលេខាធិការជាដើមឡើយ បងប្អូនអាចជួយធ្វើបានដោយតាមរយៈដែលពេលប្រឡងហើយទោះបីបងប្អូនប្រឡងធ្លាក់ឬប្រឡងជាប់បងប្អូនអាចដាក់ពាក្យនៅសាលាវិជ្ជាជីវៈណាមួយដែលគេធ្វើការផ្សព្វផ្សាយជ្រើសរើសនៅក្នុងទីកម្ពុជាដូចមានច្រើនកន្លែងដែរអញ្ចឹងបងប្អូនដាក់ពាក្យទៅរៀនទៅប្រសិនបើប្រឡងជាប់បងប្អូននឹងបានចូលរៀនក្នុងរយៈពេលខ្លីឬក៏វែងណាមួយជារយៈ6ខែមួយឆ្នាំឬក៏2ឆ្នាំ
nơi bê bôn bôn đang ọc nê bàn bà lòng chọp hơi riêng đòi dục cho thật đạt tu bàn chùm nét đâm chùm niến hai chùm chưa chạy tha nơi bê bôn bôn riêng chọp nơi xa la chùm niến vị trí chì vẹn nút dạp bê cầm nọt nà mùi đặc hăng xa la đồng rơi áo dung tự tam chùm niến nhập ổn đạt nắng bôn ảnh đừng rô càng nghi bàn phía tràn thì phú tam dạ đa trong sừng kết có đôi chị bắt bị sao công cụ xa đôi chị mất phẹt lo máu nó về quả riêng chọc sử là chúng nên vị trí chỉ vẹn ngọt nút hiện trấn quạt bàn ca nghe thơ vơ không dạ bị clay mùi đời xa tay sử lá tàng lái nút trời ban được tu sọt đau công hôn ai chôn nâng star ban rốt có đôi chị star ban ông ca kai thả ba tu dô tật vừa ca nghĩa xong xóp chỉ mùi nâng ôn ôn mình sử mặt phép to khuôn phòng chẳng đôi chân em ôn ôn ọc ní công bạch bụi bà rõm thà ta cú ta thua dặn được đánh nó về bà lòng chua bà được bà lòng thật lẹ hơi chọn rô ca nghĩa thật thư dặn mấy chẳng ôn ôn bà mình là tập hiếp bà được có sở mặt hiếp mùi có sang mặt hiếp bật thám ta riêng thân nạp chúm nín vị trí chỉ vẹn sân dạ bê khlây mùi nâng đầm bây ai bàn chúm nét đâm chúm nín hơi rô ca nghĩa thật vừa bê núp ôn ôn chú bà chỉ ai nâng miền là ca tu bạp sát ca nghĩa thamay nơi tì cả lại nà mùi đẹp ôn đạp bằng to bì chọc nữ sở la chúm nín vị trí chỉ vẹn hai tu bàn bạp bì bọt hay bôn bôn ai chân xong vì dù tới là mồm xong xa rạp mùi bôn bôn ai đã riêng nâng mà hát xa lại chìm to tiệt bà chân xong ổ cùng.